Đây bong bóng là lợi dụng cho mê mình top tiết ở khăn mê đáy khi nâng bóng hành bong bóng chạy tôi nâng ca pra thu mối để mình chmui tha history part 2 ở khăn ní về bong bóng chạy máu cứ vì mình P2 vì mình history part 2 nâng art history part 2 ok ở lớp chim châu bóng hành ở hỏi bong bóng mơ tại mình đó ở chạy tôi nâng history part 2 ní cứ chạy thu mối sầm rạp lúc nơi lơ rụp hiệp đã dương bàn thơ khôi tông trí ហើយតើតើនឹង art history ប្រាធូនេះគឺជាធូរមួយសម្រាប់ការកែរូបភាពឲ្យទៅជាស្ថានភាពជាលក្ខណៈរូបជារូបគំនូរឬក៏ជារូបមានលក្ខណៈពណ៌លាយបញ្ចូលគ្នាឧទាហរណ៍ឥឡូវខ្ញុំយកធូរខាងក្រោមនេះមុនបង្ហាញមុនចុះខ្ញុំយក art history ប្រាធូនឹងមកអញ្ចឹងគឺខ្ញុំអាចគូរនៅលើនេះអញ្ចឹងគឺពេលដែលបងប្អូនគូរទៅគឺវានឹងឃើញស្ថានភាពបែបនេះឥឡូវខ្ញុំ copy layer មួយបងប្អូនគូទៅគឺនឹងឃើញស្ថានភាពបែបនេះនេះវានឹងលាយពណ៌ចូលគ្នាតែម្ដងហើយមួយទៀតបងប្អូនមើលផ្នែកខាងលើនេះចុះផ្នែកខាងលើនេះគឺបងប្អូនអាចដូរបានវាមានជាប្រភេទពណ៌នេះហើយនឹងមួយទៀតគឺជាប្រភេទសោះអញ្ចឹងពេលបងប្អូនយកអក្សរហ្នឹងមកគឺគូទៅលក្ខណៈជារាងបែបនេះឃើញនេះឥឡូវខ្ញុំលុបចោលសិនខ្ញុំ copy layer ថ្មីគូទៅឃើញបែបនេះនេះវារាងសោះហើយនៅក្នុងត្រង់កន្លែងនេះគឺយើងអាចដូរជាប្រភេទបារាស់បានអញ្ចឹងគឺវាអាចដូរបានដូចជានឹងការប្រើប្រាស់បារាស់ tool និងclone stamp tool ផងដែរនេះគឺយើងអាចដូរបានដូចគ្នាបើសិនកាលបងប្អូនចង់ដូរជាប្រភេទបារាស់នៅក្នុងនេះនេះវាមាននេះបងប្អូនអាចជាប្រភេទបារាស់បែបនេះអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំយក clone អាចគូបែបនេះចេញទៅជាបែបនេះហើយមានប្រភេទstyle វា dark light hue solution color គឺមាន style សម្រាប់យើងជ្រើសរើសដែរនេះគូទៅវាចេញជា color បែបនេះបងប្អូនត្រូវការទេបងប្អូនដាក់ normal មកបែបនេះអញ្ចឹងគឺវាមាន opacity វាមានអីដូចគ្នាទាំងអស់ក្នុងនេះហើយខ្ញុំលុបសាមីខ្ញុំយកគូទៀតគូបែបនេះអញ្ចឹងពេលដែលបងប្អូនគូបែបនេះគឺរូបភាពរបស់បងប្អូនគឺมันទៅជាលក្ខណៈខ្ទេចបែបនេះនេះណាបែបនេះអញ្ចឹងបើសិនជាបងប្អូនចង់យករូបដើមមកវិញបងប្អូនយកធូរទី1នេះមកអញ្ចឹងគឺយើងអាចលុបវាបែបនេះមកវិញអញ្ចឹងគឺវានឹងបានសភាពដើមបែបនេះវិញអញ្ចឹងធូរខាងលើនេះគឺ history ប្រាស់ធូរនេះគឺសម្រាប់លុបឲ្យវាបានរូបភាពដែលយើងលុបទៅវាខូចទេយើងលុបអាចវាប្រែមកដូចដើមវិញបានអូខេតើតើនឹងការប្រើប្រាស់ពីធូរនេះគឺវាអត់មានច្រើនទេគឺវាមានតែប៉ុណ្ណឹងទេអរគុណសម្រាប់ការទស្សនា